បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាខ្ញុំវិញជួបគ្នានៅលីមីតសម្រាប់អ្នកដែលទើបចាប់ផ្ដើមសិក្សាលីមីតដំបូងបងប្អូនបាទគឺចាប់ពីលំហាត់កម្រិតស្រាលរហូតដល់កម្រិតធ្ងន់បងប្អូនបាទយើងចាប់ផ្ដើមមកកម្រិតធ្ងន់តែម្ដងគឺយើងទៅរួចយើងបោះជាបោះបង់ហើយបងប្អូនបាទអញ្ចឹងយើងមើលលីមីតរបស់យើងបងប្អូនសូមឲ្យខាតពេលយើងមើលលីមីតរបស់យើងបាទគឺលីមីតកម្រិតស្រាលបងប្អូនបាទអញ្ចឹងលីមីត x.1 នៃ x.1 នៅលើ x^.1 បងប្អូនបាទយើងដើម្បីចែកនេលីមីតបងប្អូនត្រូវតែចំនួន x ដែលខិតជិតនឹងចូលអង្គមខាងមុខដើម្បីរារាំងរបស់វាសិនបងប្អូនបាទអញ្ចឹងលីមីតរបស់យើងគឺ x ខិតជិត1អញ្ចឹងមានន័យថាកន្លែង x នឹងគឺយើងចំនួនដល់លេខ1បងប្អូនបាទអញ្ចឹងកន្លែងនេះដាក់លេខ1បងប្អូនបាទ 1.10 បងប្អូនបាទខាងក្រោម1ក្រេគឺ1បងប្អូនណា 1.10 អញ្ចឹងលីមីតរបស់យើងមានរៀងមិនកំណត់0លើ0បងប្អូនបាទអញ្ចឹងយើងមានរៀងមិនកំណត់សោនលើសោនបងប្អូនបាទបាទលីមីតរបស់យើងគឺលីមីតកន្សោមពេជ្រគណិតបងប្អូនបាទអញ្ចឹងយើងគ្រាន់តែដាក់វាជាផលគុណកតាទេបងប្អូនហើយយើងសម្រួលកតាដែលធ្វើឲ្យលីមីតនឹងស្មើសោនចោលទេបងប្អូនបាទដូចហើយយើងកែនេះលីមីតកន្សោមថ្មីបងប្អូនបាទអញ្ចឹងយើងដាក់បាទស្មើបងបាទស្មើលីមីត x ខិត7.1អានេះបងប្អូនយើងមិនបាច់ចាំដាក់ទេបងប្អូនបាទយើងដាក់កាទេគឺយើងដាក់មកវិញតាគឺ x.1 បាទនៅខាងក្រោមគឺយើងចូលរូបមន្តបងប្អូនបាទចូលរូបមុន a ការ៉េដល់ b ការ៉េបានបងប្អូនបាទគឺ x ការ៉េដល់1យើងលើកជាការ៉េដែរបងប្អូនបាទចូល a ការ៉េដល់ b ការ៉េបងប្អូនបាទអញ្ចឹងស្មើលីមីត x ខិត7.1នេះបាទខាងលើគឺនៅដដែលបងប្អូនបាទ1 x ដល់1នៅលើ a ការ៉េដល់ b ការ៉េបាន a ដល់ b បងប្អូនទូ a អញ្ចឹងគឺ x ប្រចាំបាន x ដល់ b គឺ1ដល់1បាទគុណនឹង x បូក1បងប្អូនគឺ a បូក b បាទអញ្ចឹងយើងសម្រួលកតាណាដែលធ្វើឲ្យលីមីតកតាណាដែលធ្វើឲ្យលីមីតនឹងស្មើសោនបងប្អូនបាទដែលដូចគ្នាគឺ x.1 បងប្អូនបាទសម្រួលចាំមកយើងបានលីមីតកន្សោមថ្មីបងប្អូនដែលសល់ពីសម្រួលបាទគឺលីមីត x ខិត7 x ខិត7 1នៃបាទខាងលើសម្រួលអស់ហើយបងប្អូនគឺសល់1បាទសម្រួលអស់គឺសល់1បាទនៅលើ x បូក1បងប្អូនបាទអញ្ចឹងយើងចំនួន1ចូលក៏លីមីតហ្នឹងមកបងប្អូនបាទយើងចំនួន1ចូលមកបាទអញ្ចឹងស្មើបងប្អូនបាទកន្លែង x គឺដាក់1មកអញ្ចឹងនេះ1គឺ1ដដែលបងប្អូនបាទ1នៅលើកន្លែងនេះ1បងប្អូនបាទកន្លែង x គឺ1បាទ1បូកឲ្យ1បាទអញ្ចឹងស្មើបងប្អូនបាទស្មើខាងលើ1ខាងក្រោម1បូក1 2បងប្អូនបាទអញ្ចឹងលីមីតរបស់យើងស្មើ1លើ1លើ2បងប្អូនបាទអញ្ចឹងដូចនេះមកបងប្អូនបាទដូចនេះលីមីត x ខិត7.1នៃ x ដល់1នៅលើ x ការ៉េដល់1ស្មើ1លើ2បាទបាទគុំអ្នកការទស្សនារបស់បងប្អូនជួបគ្នានៅលំហាត់លីមីតក្រោយៗទៀតបងប្អូនមកជម្រាបលាបាទ